សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកធ្វើការចែកមលែកឲ្យអ្នកទាំងអស់គ្នាចេះវាស់ភ្លើងអាសេម្ដងហើយវីដេអូមុនហ្នឹងគឺខ្ញុំបានឲ្យអ្នកទាំងអស់គ្នាចេះវាស់ភ្លើងដីសេឥឡូវនេះខ្ញុំឲ្យអ្នកទាំងគ្នាចេះវាស់ភ្លើងអាសេម្ដងហើយភ្លើងអាសេហ្នឹងគឺយើងវាស់គឺយើងអត់មានប្រកាន់បូកដកទេបានន័យថាខ្សែម៉ែត្រយើងក្រហមខ្មៅនេះយើងវាស់ខាងណាក៏បានដែរហើយភ្លើងអាសេហ្នឹងអាភ្លើងតាមរត់អាភ្លើងរត់ភ្លើងអីហ្នឹងអាភ្លើងដែលយើងប្រើតាមផ្ទះហ្នឹងហ្នឹងភ្លើងអាសេហ្នឹងឬក៏ភ្លើងដែលយើងមិនឆេះម៉ាស៊ីនមិនឆេះមកអញ្ចឹងទៅហើយយើងយកភ្លើងហ្នឹងមកប្រើដាក់សាដែកឬក៏ស្វាណីមួយអញ្ចឹងណាហ្នឹងហើយគឺជាប្រភេទភ្លើងអាសេហើយទៅពេលអញ្ចឹងទៅដល់ពេលយើងវាស់យើងបើយើងចង់វាស់គឺយើងត្រូវយកអូម៉ែតយកមកវាស់ភ្លើងមកវាចង់ដឹងថាភ្លើងប្រមាណហើយនៅក្នុងឧបករណ៍អេឡិចត្រូនិកក៏យើងត្រូវការប្រើអូម៉ែតដើម្បីវាស់ភ្លើងអាសេដែរព្រួយក្នុងឧបករណ៍អេឡិចត្រូនិកដូចជាទូរទស្សន៍អំភ្លីធុងបាសហ្នឹងម៉ាស៊ីនត្រជាក់ទូទឹកកកហ្នឹងសិតតែយើងប្រើភ្លើងអាសេភ្លើង AC ហ្នឹងហើយពេលភ្លើង AC ហ្នឹងចូលទៅគឺវាមានដុំភ្លើងឬក៏ដុំម៉ូតូរបស់វាហ្នឹងដើម្បីបំលែងភ្លើងហ្នឹងឲ្យទៅជាភ្លើង DC ទៅជាភ្លើង DC ប្រមាណវល់អញ្ចឹងណាអញ្ចឹងនៅក្នុងឧបករណ៍ហ្នឹងក៏ទាមទារយើងនឹងចេះវាស់ភ្លើង AC ដែរអញ្ចឹងណាឥឡូវហើយភ្លើង AC ហ្នឹងគឺនៅលើអាម៉ែតរបស់យើងនេះគឺវាមាននេះពណ៌ក្រហមហ្នឹងណាខ្ញុំធ្លាប់ប្រាប់ពីមុនហ្នឹងណានេះវាមាន AC វល់10 50 250និង1000វល់ AC ហ្នឹងជួរហ្នឹងឥឡូវយើងចាប់តាមដំបូងគឺយើងត្រូវរៀនវាស់ម្ដងមកលក្ខសិនមកន័យថារៀនវាស់កាច់គុណ10កាច់គុណ50កាច់មក50វ៉ល់អាសេកាច់មក250អាសេកាច់មក1000អាសេអញ្ចឹងយើងថ្ងៃនេះយើងរៀនមើលហើយនឹងរៀនគិតកាច់មក10អាសេសិនហ្នឹងពេលយើងកាច់មក10ហ្នឹងគឺមិនមែនឲ្យយើងវាស់ភ្លើងលើសពីហ្នឹងទេវាមិនវានិយាយទៅវាមិនខុសពីភ្លើងដីសេទេភ្លើងដីសេកាច់គុណ10ត្រូវវាស់ភ្លើងក្រោម10វ៉ល់ដីសេភ្លើងអាសេដូចគ្នាភ្លើងអាសេបានន័យថាបើយើងកាច់អាច្បែបែបនេះនេះមកចំនឹង10លេខ10ពណ៌ក្រហមហ្នឹងគឺបានន័យថា10វ៉ល់ភ្លើង AC ភ្លើងអាសេហ្នឹងហើយអញ្ចឹងជើងកាច់ហ្នឹងគឺយើងវាស់បានត្រឹមតែភ្លើង10វ៉ល់ចុះមកក្រោមទេណាអត់លើ10វ៉ុលឡើងទៅលើគឺវាអត់បានទេពេលដែលយើងកាច់គុណ10វ៉ុលអាសេហ្នឹងពេលដែលវាឡើងគឺវាឡើងមកត្រឹម10អស់10របស់វាហ្នឹងតែម្ដងអញ្ចឹងណាអញ្ចឹងអ្នកទាំងខ្ញុំមិនបាយពេលយើងកាច់គុណ10ហើយយើងមើលជួរណាអញ្ចឹងនៅលើអូម៉ែតមានតែហើយនេះវាដល់យើង AC វ៉ុលមកនេះថាមើលក្រហមហ្នឹងណាជួរក្រហមហ្នឹងជួរក្រហមហ្នឹងទៅព្រោះវាដាក់ឲ្យយើងអញ្ចឹងហើយណាពេលដែលយើងកាច់គុណ10គឺយើងត្រូវមើលតំណាងលេខ10នឹងដូចគ្នាឃើញទេគុណ10គឺ10ដូចគ្នា10 10 DC ក៏យើងមើលទៅនឹងហើយខ10 AC ក៏យើងមើលជួរនឹងដែរអញ្ចឹងណាអញ្ចឹងយើងមើលជួរយើងមើលលេខ10នឹងយើងមើលខ្ទង់លេខ10នឹងគេមកនេះ10 9 8គេដូចគ្នាអ្នកទាំងអស់គ្នារៀនគិតតា DC
ហើយដល់ពេលមកវោះអាត្រៀនគិតរៀនវោះអីសេយល់ហើយអាសេក៏ស្រួលដូចគ្នាដែរភ្លើងអាសេគឺយើងកាច់គុណ10អាសេមកអាសេវល់មកគឺយើងមើលជួរតនិចកំហមកយើងហ្នឹងហើយយើងមើលអាហ្នឹងជួរហ្នឹងក៏បានយើងមើលជួរលើនេះក៏បានដែរយល់ទេមើលអាជួរលើនេះក៏បានមើលអាជួរនេះក៏បានដែរហើយបើយើងត្រឡប់បើខ្ញុំវិញខ្ញុំត្រឡប់មើលជួរលើឯងអាជួរក្រោមខ្ញុំមិនដែរមើលឯងមិនន័យថាវាឡើងត្រឹមណាខ្ញុំមើលត្រឹមហ្នឹងឯងតែយើងមើលអាជួរក្រោមនេះក៏បានមើលអាជួរលើនេះក៏បានដែរអត់បញ្ហាឯងជាងកាច់មកនៅកាច់គុណ10យើងមើលលែងលេខ10ហ្នឹងទៅហើយអញ្ចឹងបានន័យថាបើយើងមើលខ្ទង់10ហ្នឹងជាងម្នាក់10 9 8 7ដូចគ្នាគេយើងមើលអញ្ចឹងបានន័យថាមួយក្រែកមួយក្រែកមួយក្រែកវាមក1ហ្នឹងហ៎បានន័យថានេះអញ្ចឹងអាខ្ញុំចង់អញ្ចឹងមកខ្ញុំប្រាប់ណាមើលអាក្រោមក៏បានមើលអាលើក៏បានអញ្ចឹងហ៎មើលអាកម្មនេះតែយើងមើលអាលើចោះមើលជាមួយនឹងអា DC សោះវាស្រួលអញ្ចឹងបានន័យថា1 2 3 4នេះមកដល់ឡើងវែងនេះគឺ1 V AC 2 V AC 3 V AC 4 V AC 5 V AC 6 V AC 7 V AC 8 V AC 9 V AC 10 V AC ហ៎តែពិតយើងកន្លែងហ្នឹងកាលខ្មៅខ្មៅគេយើងមើលអាភ្លើង DC តែយើងនេះយើងមើលរៀនមើលជុំគ្នាទៅមកពិបាកត្រឡប់អញ្ចឹងបើដល់ទៅព្រោះចាំពិតគេមើលក្រហមនេះទេយើងមើលក្រហមនេះតែខ្ញុំនេះយើងមើលលើហ្នឹងទៅព្រោះយើងមើលយើងយកលេខអា10អា10ហ្នឹងយើងយកមកមើលនៅហ្នឹងណាជាវាស្រួលយើងមើលអាក្រោមក៏បានលើក៏បានតែចេះមើលអាលើអាក្រោមចេះមើលអញ្ចឹងវាមានវាគិតដូចគ្នាអញ្ចឹងណាហើយគាត់ថាពេលយើងវាស់ចាប់ដើមវាស់ថាឥឡូវភ្លើងនឹងភ្លើង AC តែ6 7 V ទេអញ្ចឹងយើងកាច់គុណ10 AC មកហើយយើងយកទៅវាស់ទៅយើងយកម៉ែត្រយើងយកទៅវាស់គោលដៅដែលយើងវាស់ហ្នឹងណាគោវាស់ត្រង់ចំណុចណាតែតោះនេះទៀតនឹងយល់ពីការវាស់ហើយឥឡូវនេះខ្ញុំក៏ប្រាប់លភាពប្រាស់ហើយទៅពេលបញ្ចប់ពីនឹងទៅទៅពេលខ្ញុំចាប់ដើមធ្វើយកដុំភ្លើងយកមករៀបបំលែងភ្លើង AC DC អញ្ចឹងទៅខ្ញុំវាស់កន្លែងណាកន្លែងនេះខ្ញុំបយល់ប្រាប់នឹងនេះនឹងយល់ហើយនឹងមើលទៅយល់អញ្ចឹងគ្រឿង AC របស់យើងវាស់ខាងណាក៏បានដែរអញ្ចឹងអាហ្នឹងយើងកាច់គុណ10យើងមើលអាហ្នឹងណាមើលអាហ្នឹងហើយណាអញ្ចឹងវីដេអូរបៀបវាស់ភ្លើង AC 10 V មានតែប៉ុណ្្នឹងហើយហើយវីដេអូបន្តទៀតខ្ញុំនឹងធ្វើវីដេអូបង្ហាញកាច់គុណ50បាទអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងអរគុណច្រើន